តែមិនគេចាក់បាស់លោឡើងឡើងចេញមកក្នុងប្រាច់រត់ឃើញត្រេះស្អាតទេណាបើនឹកទៅជិលស្លេងបាស់នឹងយកវាប៉ះមិនអីបើច្រាំទៀតស្អាតហ្នឹងបាត់ទៅហើយអត់ទេរកោរទៀតវាបាត់ទៅទៅបាត់ទៀតហ្នឹងស្ងោមកគោគោមកគោមកស្ងោមកមិនខ្លោទៅវិញវិញតោះមកតើយើងថតដងរមម្នាក់ដែរទៅមកនេះបាយអ្នកថតនៅតែGladys. No, Gladys.
is walking forward to Jane. I'm not sure. God is gonna wake Jane up. Yeah. Chain gets killed. They should be walking around.